ตอนយើងមករៀនសូនផ្កាវិញសម្រាប់បងប្អូនដែលគាត់អត់ចេះសូនផ្កាតែបងប្អូនណាដែលគាត់ចេះសូនផ្កាហើយអាចអស់រំលងចេញបានចា៎គឺខ្ញុំធ្វើ5ចន្ទាប់អញ្ចឹងគឺយើងលុនលុញវាយក5ចឹងណាបងប្អូនរួចហើយយើងយកមកតារៀបលើកញ្ចក់ហ្នឹងឲ្យគ្រប់ជា5មកហើយយើងលុញវាហ្នឹងគឺយើងលុញវាឲ្យស្មើគ្នាណាបងប្អូនកុំឲ្យតូចធំចឹងណានៅពេលដែលយើងចាក់ទៅក៏វាអត់ស្អាតដែរហើយរួចហើយគឺយើងចាប់ផ្ដើមទាញពីចុងមកមុនសិនចាចុងក្នុងណាចាទាញពីចុងហ្នឹងឲ្យគ្រប់ទាំងផ្កាហ្នឹងមក5ហ្នឹងមករួចហើយចាំយើងស្កត់វាកដាលអានេះគឺខ្ញុំទាញវាចង់សិនណារួចហើយបើយើងចាប់ដើមស្កត់កដាលវាហើយគឺយើងទាញពីលើមកចេញជារាងស្លឹកចឹងណាចេញជារាងផ្កាចឹងណានេះបងប្អូនមើលតាមចាក់ស្ដែងទៅចាហើយផ្កានេះគឺយើងអត់មានអីត្រូវការបបាអីទេគ្រាន់តែយើងទិញចេលសូនគេមកហើយយើងសូនវាចេញជារង្វង់មូឲ្យវាស្មើគ្នាទៅកុំឲ្យវាតូចធំចឹងណាហើយចាក់ស្ដែងគឺខ្ញុំអត់សូវបានខាឲ្យវាឃើញស្ពីកលៀនទេចាគឺខ្ញុំដាក់មួយចឹងណាសម្រាប់បងប្អូនគាត់អត់ទាន់ចេះចឹងណាហើយសម្រាប់ផ្កានេះគឺខ្ញុំធ្វើ2ជាមួយគឺផ្កាដែលយើងសូនបែបហ្នឹងហើយយើងអាចដាក់កបោដាក់កម្មឲ្យបានហើយគឺយើងស្អាតហើយមួយទៀតគឺខ្ញុំនឹងសូនជាផ្កាតកឲ្យវាឃើញរឿងផុសចឹងដែលយើងប្រើជែលសូនពណ៌ថ្លាពីលើមកតង់ទៀតចឹងណាចឹងបងប្អូនមើលតាមចាក់ស្ដែងនេះគឺខ្ញុំចាប់ដើមធ្វើការសូនជែលពណ៌ថ្លាមួយទៀតដើម្បីយើងសូនពីលើឲ្យវាឃើញផ្កានេះរឿងផុសហើយរឿងធំចឹងណារួចហើយគឺយើងយកមកដាក់ពីលើស្រទាប់ផ្កាយើងបានសូនអំបញ្ញមិញហ្នឹងចាដាក់ពីលើវាម្ដងមួយមកគ្រប់ស្រទាប់ផ្កាមកហើយគឺយើងធ្វើដូចគ្នាបែបបិទចាចាប់ដើមទាញពីចុងហើយចាប់ដើមចាំស្កត់វាចេញជារូបរាងចឹងវីដេអូហ្នឹងធ្វើមិនងាយទេអត់ទាន់បានកាត់តផុសចែកជូនបងប្អូនមើលដោយសារខ្ញុំមួយរយៈនេះខ្ញុំភ្ញៀវច្រើនហើយរវល់ហើយម្នាក់ឯងខ្ញុំយកមានកូនជាងចឹងណាចឹងសម្រាប់បងប្អូនឲ្យគាត់ពេញចិត្តជាមួយនឹងវីដេអូខ្ញុំហ្នឹងគាត់គិតថាមើលទៅល្អមើលទៅគាត់អាចរៀនបានគាត់អាច share ទុកហើយគាត់អាច comment ខាងក្រោមបានហើយគាត់ចង់បានវីដេអូបែបណាការបរៀនបែបណាគឺខ្ញុំនឹងធ្វើវីដេអូចែកជូនបងប្អូនមើលទាំងអស់គ្នាអញ្ចឹងគឺខ្ញុំអត់លាក់លៀមទេចាហើយសម្រាប់បងប្អូនដែលគាត់ចង់រៀនផ្នែកកញ្ចក់ខាងខ្ញុំក៏ទទួលបរិញ្ញាបត្រដែរហើយបើគាត់អត់មានពេលសម្រាប់ក្នុងការមករៀនដល់ហាងខ្ញុំក៏ខ្ញុំអាចទៅបរិញ្ញាបត្របងប្អូនដល់ផ្ទះដែរអាហ្នឹងយើងអាចឆាតនិយាយជាមួយគ្នាបានអញ្ចឹងណាអានេះផ្កាគឺយើងរួចរាល់គ្រាន់យើងលេងម៉ូតត្បូងឬក៏អង្កាំតាមតែបងប្អូនស្រឡាញ់អញ្ចឹងណានេះគេហៅថាផ្កាតកដោយសារយើងសូនជេថ្លាពីលើដើម្បីឲ្យឃើញវារៀងក្រាស់ជាងហ្នឹងអញ្ចឹងទៅរៀងកំពុងរៀង 3D